សូមស្វាគមន៍មកកាន់ Channel ពិធីការដែល Channel របស់យើងនឹងជួយមគ្គុទ្ទេសក៍អ្នកទាំងអស់គ្នានៅចំណែកដន្ទូទៅបបិសោតការសិក្សាអប់រំនិងការកំសាន្តផ្សេងផ្សេងហើយថ្ងៃថ្ងៃនេះខ្ញុំសូមលើកយកប្រតិបត្តិតកតងជាមួយនឹងកម្មវិធីសរសេរកូដ1សម្រាប់បង្កើតជា App នៅក្នុងទូរស័ព្ទដែលប្រើនៅក្នុង Android ក៏ដូចជាប្រើនៅក្នុងកម្មវិធីកុំព្យូទ័រផ្សេងផ្សេងហើយកម្មវិធីនេះមានឈ្មោះថា Java តើយើងមិនដឹងថាតើ Java គឺជាអ្វី Java គឺជាកម្មវិធីភាសា ដែលគេបង្កើតឡើងហើយវាមានលក្ខណៈពេញនិយមគឺបានបង្កើតឡើងក្នុងឆ្នាំ1995ហើយវាត្រូវបានគ្រប់គ្រងដោយក្រុមហ៊ុនមួយឈ្មោះថា Oracle ដែលបច្ចុប្បន្នគឺមានការប្រើប្រាស់ចំនួន3 billion ឧបករណ៍តែកំពុងតែប្រើប្រាស់ទៅលើកម្មវិធី Java តើយល់ដឹងថា Java គឺប្រើប្រាស់សម្រាប់អ្វីទេ Java គឺប្រើប្រាស់សម្រាប់កើតនៅ application mobile application សម្រាប់ computer application សម្រាប់ website បង្កើតជា server application ឬក៏ server web បង្កើតជា game បន្តជា database connection ហើយនឹងមានបង្កើតជាច្រើនទៀតតើអ្នកដឹងថាហើយអ្វីបានជាគេប្រើ Java ឬទេបាទគេប្រើ Java គឺសម្រាប់បង្កើតនៅទម្រង់ធ្វើការងារផ្សេងផ្សេងពីគ្នានៅក្នុងប្រព័ន្ធបប្រតិបត្តិការផ្សេងផ្សេងដូចជាប្រព័ន្ធបប្រតិបត្តិការ Windows, Mac, Linux, Raspberry Pi អជាត្រាមានជាដើម ហើយវាគឺជាកម្មវិធីភាសាមួយដែលពេញនិយមបំផុតនៅលើសកលលោកហើយ Java គឺវាងាយស្រួលប្រើងាយស្រួលរៀនហើយវាជាប្រភេទកម្មវិធីមួយដែលជាលក្ខណៈថា open source <San> មានថាបើកណយទំលំទលាយហើយឲ្យប្រើដោយមិនគិតថ្លៃជារួមតើគឺ free ហើយវាមានសវត្តភាពខ្ពស់វាប្រើបានលឿនហើយមានសក្តានុពលបំផុតសម្រាប់អ្នកប្រើប្រាស់យកមកបង្កើតជាកម្មវិធីផ្សេងៗនៅក្នុងកុំព្យូទ័រឬក៏ក្នុងកម្មវិធីទូរស័ព្ទដៃជាដើម ហើយបច្ចុប្បន្នវាគឺជាកម្មវិធី program មួយដែលមានអ្នកគ្រប់គ្រងយ៉ាងទលងទលីរហូតដល់មានអ្នកអភិវឌ្ឍកម្មវិធីហ្នឹងរហូតទៅដល់10 million developer អ្នកអភិវឌ្ឍកម្មវិធីហ្នឹងហើយ Java គឺជាកម្មវិធីមួយដែលផ្ដោតទៅលើភាសាដែលផ្ដោតនៅរចនាសម្ព័ន្ធមួយច្បាស់លាស់ ដើម្បីបង្កើតនៅកម្មវិធីហើយអនុញ្ញាតឲ្យយើងទៅសេះជាកោតដើម្បីប្រើឡើងវិញហើយជាពិសេសគឺវាមានលក្ខណៈថាតម្លៃវាគឺធ្វើឲ្យវាទៀបដាក់បន្ទោយថ្លៃដើមហើយចាវ៉ាងគឺវាងាយស្រួលប្រើជាមួយនឹងកម្មវិធីមួយចំនួនផ្សេងទៀតដូចជា C++ C# វាងាយស្រួលប្រើសម្រាប់អ្នកដែលបង្កើតកម្មវិធីផ្លាស់ដូរពី Java ឬក៏ទៅកម្មវិធីផ្សេងផ្សេងទៀត សូមអរគុណអ្នកទាំងអស់គ្នាដែលតែងតែគាំទ្រឆាណែលរបស់ខ្ញុំហើយនឹងជួយចែករំលែកបន្តបើសិនការអធិប្បាយរបស់ខ្ញុំមានកំហុសឆ្គងត្រង់ណាសូមអ្នកទាំងអស់គ្នាជួយបដិសេធមតិយោបល់សម្រាប់ស្ថានភាពឆាណែលរបស់ខ្ញុំឲ្យកាន់តែប្រសើរជាទៅទៀតសូមអរគុណ